ទាំងអស់គ្នាព័ត៌មានបន្ទាន់ជួយ share គ្នាឲ្យបានច្រើនបងប្អូនឬក៏យកទៅជួយផ្សព្វផ្សាយបន្តក៏បានដែរបងប្អូននៅចាំទេពេលដែលការពិតអត់ទាន់លាតត្រដាងពីភាព scam និងការឆបោកឧក្រិដ្ឋកម្មរបស់ប្រទេសថៃវាចោទប្រកាន់មកលើកម្ពុជាយើងថាជាប្រទេសដែលសម្បូរ scam មែនអត់បងប្អូនចាឥឡូវធៀបពិតបានលាតត្រដាងចេញមកហើយបងប្អូននេះបើយោងតាមសារព័ត៌មានអន្តរជាតិរបស់ Travel Plus ដែលបានចុះផ្សាយថ្មីថ្មីនៅក្នុងខែកក្កដាឆ្នាំ2026ហ្នឹងឯងបងប្អូនចាបងប្អូនអាចចូលទៅក្នុង link ហ្នឹងហើយយកទៅបង្ហោះបន្ថែមក៏បានដែរខ្ញុំនឹងតម្លាក់ link នៅក្នុង comment ឲ្យបងប្អូនចាព័ត៌មានអន្តរជាតិហ្នឹងគេបានបញ្ជាក់5ទីក្រុងដែលជាទីក្រុងសម្បូរទៅដោយ scam និងការឆក់ប្លន់លួចច្រើនជាងគេទៅលើភ្ញៀវទេសចរបងប្អូនចាហើយនៅក្នុងហ្នឹងណាចាការវាយតម្លៃខ្ពស់បំផុតគឺទីក្រុងបាងកកប្រទេសថៃជាប់ចំណាត់ថ្នាក់លេខ1ពិន្ទុខ្ពស់រហូតដល់ទៅជាង83%បងប្អូន ដែលជាទីក្រុងនិងប្រទេសសម្បូរទៅដោយពួក scam និងលួចប្លន់ទៅលើភ្ញៀវទេសចរបងប្អូនឲ្យសំមុខហែងចាប៉ុណ្ណាស្អីលាបពណ៌កម្ពុជាអញអីឥឡូវមិនដែរនេះសារព័ត៌មានអន្តរជាតិណាប្រទេសហែងហ្នឹងប្រទេសថៃហ្នឹងដែលជាទីក្រុង scam លួចឆក់ប្លន់ចាប់ជំរិតហើយជាពិសេសទៅលើការឆក់ប្លន់ទៅលើភ្ញៀវទេសចរដូចហ្នឹងបងប្អូនព័ត៌មានចឹងចឹងអីយើងកុំឲ្យរំលងយើងជួយគ្នាផ្សព្វផ្សាយឲ្យពិភពលោកបានដឹងហើយជាពិសេសសម្រាប់ភ្ញៀវទេសចរបណ្ដាប្រទេសផ្សេងៗត្រូវតែប្រុងប្រយ័ត្នមុននឹងចង់ទៅទស្សនាទៅលេងនៅឯប្រទេសថៃអត់បានទេណាជាទីក្រុងកំពូលឆបោកចាជាទីក្រុង scam Thailand ចាឆក់ប្លន់សាហាវលេខ1លើពិភពលោកអញ្ចឹងយើងត្រូវតែប្រយ័ត្នខ្លួនណាអូយអត់បានទេយល់មិនហើយទៅប្រទេសថៃនេះណាគ្រឿងញៀនក៏គ្រឿងញៀនកញ្ឆាក៏កញ្ឆា scam ក៏ scam ឆក់ប្លន់លួចចាប់ចម្រិតឧក្រិដ្ឋជនក៏លេខ1បងប្អូននិយាយទៅជាប្រទេសដែលគេដាក់រហស្សនាមឲ្យថាកំពូលឆបោកនិង scam លើពិភពលោក เอ๊ะประเทศไทยเป็นอะไรเป็นเมืองขึ้นของเขมรหรือไงทำ មកឃ្លានេះធ្ងន់ណាស់ណាបងប្អូនគេអត់សប្បាយចិត្តទេគេថាស្អីគេមើលមកថៃហ្នឹងថាថៃហ្នឹងជាប្រទេសក្រៅអាណានិគមរបស់កម្ពុជាមែនហេតុអីបានជាខាងនេះ page ផ្លូវការក្រសួងការពារជាតិរបស់កម្ពុជាចេញសេចក្តីប្រកាសព័ត៌មានតាក់ទងទៅនឹងលទ្ធផលនៃការប្រជុំ RBC នេះណាដែលសរសេរថាប្រាប់ឲ្យខាងថៃនេះស្អីគេឈប់ឈូសឆាយឈប់ណារាយលួសហើយអប់រំយោធាសៀមតាមព្រំដែនឲ្យមានវិន័យឲ្យប្រើប្រាស់សម្ដី ត្រឹមត្រូវសមរម្យអីនេះគេអត់សប្បាយចិត្តទេណាគាត់ថាស្ដាប់ទៅហាក់បីដូចជាយ៉ាងម៉េចមើលមកថៃហ្នឹងជាប្រទេសក្រៅអាណានិគមរបស់ខ្មែរហ៎ត្រូវស្ដាប់តាមខ្មែរអញ្ចឹងហ៎បងប្អូនសាស្ត្រាចារ្យចោលដដែលហ្នឹងនៅនិយាយកោកកោឲ្យពលរដ្ឋសៀមគ្នាវាហ្នឹងនៅតែប្រកាច់មូលហ្នឹងអត់ទៅណាទេបងប្អូន ก็ทำมานานแล้ว ภาษาประเทศ เริ่มต้นก็คือตั้งแต่ที่ศาลโลกเนี่ยตัดสินให้ปราสาทพระวิหารเนี่ยเป็นของกัมพูชา ครับ แต่คราวเนี้ยพื้นที่รอบๆเนี่ยศาลโลกไม่ได้ตัดสิน เพราะฉะนั้นพื้นที่รอบๆ ไม่ว่าจะเป็นวัดแก้วแล้วก็ที่อื่นๆเนี่ยมันก็ยังเป็นอธิปไตยของประเทศไทย និយាយឡើងច្បាស់វត្តកែវហើយនឹងទីតាំងជុំវិញប្រាសាទព្រះវិហារហ្នឹងគឺជាដីរបស់ថៃព្រោះតុលាការអន្តរជាតិហ្នឹងកាត់តាប្រាសាទទេឲ្យខ្មែរអឺហើយទៅមុខទៀតបងប្អូនគេថាខ្មែរយើងហ្នឹងល្មើលគុណចានៅតែរៀបរាប់ដដែលរឿងពេលសង្គ្រាមថៃនេះចិត្តល្អឲ្យដីណាធ្វើជាជំរំណាជួយនេះជួយនោះសពមុខសពគ្រប់ប្រភេទចុងក្រោយអញ្ចឹងហ្នឹងឃើញទេឆ្លៀនពៀនយកដីថៃណា នៅតែកោកកោក្នុងបណ្ដាញសង្គមឲ្យប្រជាពលរដ្ឋសៀមទាំងឡាយដែលវែងប្រវត្តិសាស្ត្រហ្នឹងចាងប់ងល់នឹងអញ្ចឹងដែលយល់ច្រឡំថាខ្មែរយើងនេះទៅជាអ្នកឆ្លៀនពៀនដីថៃបងប្អូនហ្នឹងហើយហើយដូចទីតាំងដែលវាវាយឆ្លៀនពៀនកាន់កាប់ប្រហែលកន្លែងហ្នឹងណាវារៀបរាប់ប្រាប់ចាសៀមគ្នាវាហ្នឹងថាដីទាំងអស់ហ្នឹងគឺសុទ្ធតែដីថៃទាំងអស់តែខ្មែរនេះចូលទៅរស់នៅឆ្លៀនពៀននៅលើដីថៃអញ្ចឹងហើយឥឡូវនេះគឺដល់ពេលដែលគេត្រូវយកវិញហ្នឹង ប្រជាពលរដ្ឋសៀមដែលវែងប្រវត្តិសាស្ត្រទាំងឡាយហ្នឹងជាមួយនឹងសាស្ត្រាចារ្យចៅទាំងឡាយហ្នឹងវានៅទាំងនៅហ្នឹងប៉ុណ្ណឹងអត់មានមើលប្រវត្តិសាស្ត្រពីដើមទីមកអត់មានមើលផែនទីដែលទទួលស្គាល់ដោយអន្តរជាតិហើយក៏អត់មានខ្វល់មួយអន្តរជាតិសភាភាសាប្រើសភាប្រើប្រាស់ភាសាបារាំងអីគេចេញមកគេនិយាយថាម៉េចថាម៉េចអត់ខ្វល់បីហើយល្បីទៀតល្បីឥតឈប់ឥតឈរល្បីស្អុយរលួយរឿងបញ្ហាគ្រឿងញៀនហើយនឹងកញ្ឆារបស់ប្រទេសចៅសៀមឥឡូវនេះគឺគេចាប់បាននៅឥណ្ឌាទៀតហើយថ្មីចាស់ក្រោយពីទឹមតែផ្ទុះល្បីពេញពិភពលោកទៅអូស្ត្រាលីទៅតៃវ៉ាន់ទៅហុងកុងទៅប៉ូឡូញទៅស្អីស្អីមកកកោកនេះគេផ្សាយទូទាំងពិភពលោកនេះឥឡូវរៀបចំផែនការយកកញ្ឆាដែលគេចាប់បានជិត10គីឡូចង់នាំចូលយកទៅឥណ្ឌាបងប្អូនហើយ นี่ไม่ใช่เรื่องบังเอิญแต่เป็นขบวนการท้าทายกฎหมายระดับชาติ เมื่อเพจสุรกากร នេះគឺខាង page ព័ត៌មានផ្លូវការបនឌីគេផ្សាយតាក់តងទៅនឹងអ្នកដំណើរជនជាតិថៃ3នាក់យកកញ្ឆាដាក់ក្នុងកាបូបយួរដៃហើយបន្លំយកទៅសោកចូលទៅក្នុងគេគេបងប្អូនអាកៅអីអង្គុយក្នុងយន្តហោះហ្នឹងអាកៅអីលេខរៀងរៀងរៀងខ្លួនហ្នឹងយកទៅសោកដើម្បីចាកិច្ចពីការឆែកឆេរកាបូបយួរដៃហ្នឹងប៉ាសពតថៃហ៎បងប្អូន ជនជាតិថៃត្រូវបានពិភពលោកចាដាក់ចូលក្នុង black list ឲ្យតែថាឃើញដឹងតែថាយកចិត្តទុកដាក់ត្រួតពិនិត្យពួកគេភ័យពួកគេខ្លាចនាំចាគ្រឿងញៀននាំកញ្ឆាចូលទៅក្នុងប្រទេសគេមែនគេឆែកល្អិតល្អន់អត់អាចគេចផុតពីការចាការប្រើម៉ាស៊ីន scan របស់បុគ្គលិកនៃស្អីគេនេះបងប្អូនស្អីគេយន្តហោះរបស់ខាងឥណ្ឌាទេ រូបភាពមួយនេះពួកយើងគួរតែនាំគ្នាជួយ share ចែករំលែកឲ្យបានច្រើនទៅដោយសារតែនេះគឺជារឿងដែលពួកសៀមកំពុងតែជ្រួលច្របល់ពេញក្នុងប្រទេសវាដោយ influencer សៀមវានាំគ្នាចេញមកធ្វើនិងនាំគ្នាថ្កោលទោសទៅកាន់អឺប៉ុស្តិ៍ផ្សាយព័ត៌មានមួយដែលវាបានធ្វើឲ្យបែកធ្លាយនៅផែនទីទីតាំងឈរជើងរបស់យោធាសៀមវាដោយរូបភាពនេះគឺបានបង្ហោះនៅក្នុង page ដែលមានឈ្មោះថាខោសតដែលជាភាសាសៀមហើយ page ហ្នឹងគឺបានបិទនៅប្រទេសខ្មែរយើងវាផុសតែខោសតអង់គ្លេសណាបងប្អូនណាសម្រាប់ភាសាសៀមគឺវាបិទប៉ុន្តែក៏មានប្រជាជនសៀមហ្នឹងយកទៅផុសបន្តនៅក្នុង Twitter ហើយនៅក្នុងរូបភាពនេះដែរគឺទៅតែលេចធ្លាយនៅថ្ងៃហ្នឹងទេដែលវាបានបញ្ជាក់ពីទីតាំងដែលទាហានសៀមវានឹងដើរស្លាក់ស្លោចជន់ត្រូវគ្រាប់មីនពីក្បាលហ្នឹងហ៎ហើយឥឡូវនេះគឺ influencer វានាំគ្នាចេញមកធ្វើ content វីដេអូតាក់ទងពីបញ្ហាហ្នឹងដោយវានិយាយថាហេតុអ្វីបានជារូបភាពសម្ងាត់នេះបែកធ្លាយចេញមកលើតាម social media អញ្ចឹងដោយសារតែអាវាគូសវងគូអីហ្នឹងគឺសិតតែជាលានដ្ឋានរបស់ទាហានសៀមវាឈរជើងមិនបានត្រូវចេញមកដល់ដៃខាងអ្នកខ្សែអីអញ្ចឹងណាអញ្ចឹងវាស្នើសុំឲ្យមានការស៊ើបអង្កេតហើយខ្ញុំគិតថារឿងនេះគឺមានប្រយោជន៍ដល់ប្រទេសជាតិយើងដែលខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ share ដើម្បីបងប្អូនវីរៈកងទ័ពនៅទល់មុខឲ្យគាត់បានដឹងពីការឈរជើងរបស់ចៅព្រៃសៀមវានៅតំបន់ណាតំបន់ណាទីតាំងទាំងអស់នេះគឺសិតតែជាទីតាំងលានដ្ឋានរបស់សត្វសៀមហើយខ្ញុំឃើញអាក្បាលចុចៗនេះសង្ស័យជាក្បាលមនុស្សឬក៏ស្អីទេខ្ញុំមិនសូវចេះមើលទេអញ្ចឹងពួកយើងជួយ share ទៅណាបងប្អូនណាព្រោះវាជាសារៈសំខាន់នៅក្នុងប្រទេសជាតិយើងដែរដោយសារតែខ្ញុំអឺគិតថានឹងមានបងប្អូនដែលគាត់ប្រកែកខាងមើលផែនទីមើលពីចំណុចអស់ហ្នឹងដឹងហើយថាជាយុទ្ធសាស្ត្របែបណានិងជារបៀបណាដែលពួកវានៅតំបន់ណាហើយក៏មានផែនទីនេះគឺមានអីគេមេត្រាស្អីណាគេគុំសង្ស័យវាមានលានដ្ឋានទូចលានដ្ឋានធំអីចឹងណាអញ្ចឹងនាំគ្នាជួយ share ទៅបងប្អូនអានេះជារឿងមួយដែលល្អខ្លាំងមែនទែនពេលដែលយើងឃើញផែនទីរបស់សត្រូវអញ្ចឹងវាជារឿងមួយដែលល្អណាបងប្អូនហើយឥឡូវនេះពួកវាកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងជាមួយនឹងការបែកធ្លាយរូបភាពមួយសន្លឹកនេះហើយវាកំពុងតែនិយាយថាពេលដែលបែកធ្លាយរូបភាពនេះហើយគឺប្រកាសណាត្រូវតែដូរទីតាំងលានដ្ឋានស្អីណាអូគេនិយាយពេញប្រទេសអញ្ចឹង share ចែករំលែកដើម្បីឲ្យខាងខ្មែរយើងនេះបានបានឃើញកាន់តែច្រើនទៅវាជារឿងមួយដែលល្អណាបងប្អូនណាពួកវាកំពុងតែជួច្របល់ពេញប្រទេសហើយបងប្អូនណាជួយ share ឲ្យកាន់តែល្បីអាផែនទីហ្នឹងផងដើម្បីឲ្យបងប្អូនរកងតបយើងគាត់បានដឹងថាសត្វសៀមនឹងប្រឈមនៅចំណុចណាចំណុចណាណាបងប្អូនណាកុំភ្លេចជួយ share ព័ត៌មានតនហេតុការណ៍តែដូចជាព្រឹត្តិការណ៍ចាស់ចាស់ដដែលទេគឺមានទាហានពីរក្បាលវាដើរជាន់មីនដែលជាប្រភេទមីនចាស់ហើយការប្រកាសនេះដែរគឺចេញពីអាមេតបភូមិភាគទី2របស់សត្វសៀមវានឹងបាននិយាយតែតងពីទាហានវាពីរក្បាលបានដើរល្បាតហើយក៏បានដើរជាន់មីនប្រភេទមីនចាស់អញ្ចឹងណាហើយការដើរជាន់មីននឹងដែរក៏មិនបានបណ្ដាលធ្វើឲ្យទាហានវានេះដាច់ដៃដាច់ជើងអីទេឬក៏គ្រោះថ្នាក់ដល់អាយុជីវិតដែរនេះសភាពទាហានវាបងប្អូនណាឥឡូវនេះគឺពួកវាក៏បានធ្វើការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់ជាមួយនឹងករណីដែលមានការផ្ទុះមីននឹងហើយអ្វីដែលនាងខ្ញុំចង់មកនិយាយជំរាបជូនបងប្អូនអរគ្នាយកមកវិភាគលេងខ្ញុំគិតថាវាចេញមកសម្ដែងទៀតហើយបងប្អូនណាសភាពនេះដូចជាមិនមែនសភាពជន់មីនទេគឺដូចជាសភាពសម្ដែងដើម្បីរករឿងយើងទៀតឬក៏ដើម្បីធ្វើការចោទប្រកាន់មកខាងខ្មែរយើងឬក៏យ៉ាងណាព្រោះម្សិលមួយថ្ងៃនេះក៏មានការប្រជុំ RGB អញ្ចឹងយើងតាមយើងចាំតាមដានមើលទាំងអស់គ្នាណាបងប្អូនណាពីព្រោះសត្វសៀមនេះវាកែសម្ដែងខ្ញុំស្រួលចាត់ឆាកអីទៀតឲ្យដឹងណោះមើលសភាពអាណាដើរជន់មីនអីត្រូវម្រាមជើងទូចមួយដូចដើមមុតបន្លាហើយក៏គេថាគឺគេកំពុងតែស៊ើបអង្កេតហេតុការណ៍នឹងដោយការយកចិត្តទុកដាក់យ៉ាងខ្លាំងហ្មងសត្វសៀមប៉ុណ្ណោះណោះបើថាផ្ទុះមិនមែនព្រមតៃហោងទាំងពីរក៏សភាពអីដូចជាមិនមានអីកើតឡើងសោះអញ្ចឹងសង្ស័យរៀបចំសម្ដែងឬក៏ទៅហ៊ានវានេះបែកឆ្នាំបាញ់បោះគ្នាឯងត្រូវត្រូវបែងគ្រាំបែងអីនឹងទីដឹងបងប្អូនอีกแล้วค่ะพวกมึงได้ยินว่าทหารพวกมึงอะเดินไปเหยียบระเบิดสองตัวอีกแล้วเหรอหืมแต่กูดูสภาพทหารพวกมึงไปอะไอการบาดเจ็บเนี่ยมันไม่ใช่เป็นการบาดเจ็บเพราะระเบิดป่ะเนาะถ้ามันเดินเหยียบระเบิดจริงๆอะมันไม่ใช่มีการบาดเจ็บแค่นี้นะ กูก็สงสัยว่าฟังพวกมึงพยายามจะจัดฉากเพื่อจะใส่ลายประเทศของกู แล้วก็ทหารพวกมึงเมายาแล้วก็มีการยิงกันหรือก็โยนระเบิดไปหากันอะไรแบบนี้ไหมพวกมึงคิดเหมือนกูไหมนะพวกมึงช่วยติดตามพฤติกรรมของทหารพวกมึงด้วยนะ อันนี้มันเป็นเรื่องที่พวกมึงก็ต้องสนใจในปัญหาในประเทศตัวเองทำไมอยู่ดีๆทหารก็โดนเหยียบระเบิดแต่สภาพในการโดนเหยียบระเบิดมันไม่ใช่วะนะมึงดูแผลที่โดนจากการเหยียบระเบิดหน่อยดิมึงดูดิสภาพแบบนี้เหรออื้อหือกูคิดว่ามันเดินไปเหยียบอะไรที่มีนาขมๆแล้วก็ทำให้บาดเจ็บเล็กเล็กนิดเดียว แต่พยายามเพื่อจะสร้างกระแสแล้วก็ทำข่าวปลอมว่าทหารพวกมึงเนี่ยมันเดินไปเหยียบระเบิดแบบนี้แบบนู่นอะไรอย่างเงี้ยนะแต่อีกเรื่องหนึงก็ทหารพวกมึงเนี่ย เมายาแล้วก็มีการยิงกันเองหรือก็โยนระเบิดไปหากันเองแบบนี้นะเข้าใจไหมเนาะเพราะว่าพวกมึงเนี่ยเก่งมากไอ้เรื่องชัดฉากแสดงละครน่ะเข้าใจเนาะถ้าเหยียบระเบิดถ้าไม่ใช่สภาพแบบนี้นะอันเนี้ยพวกมึงติดตามเราก็ไปค้นหาความจริงเองนะเข้าใจไหมเพราะว่าอย่าลงเชื่อข่าวในไอ้กองทัพพวกมึง มากเกินไประวังกลายเป็นควาย ให้พวกเขาหลอกง่ายๆนะคะ สภาพแบบนี้ไม่ใช่การหยิบระเบิด អេកូនចិនអេកូនចិនទៅដល់ចិនភ្លាមនិយាយពីថាបារមីចិនចូលខ្លួនតែម្ដងទៅសេអសរចិនចុះបន្ទាត់បងប្អូនហើយលេខទៅសេអសរដូចអាផ្ទាំងយើងបិទពេលចូលឆ្នាំចិននៅថ្លង់ទ្វារមុខផ្ទះហ្នឹងទៅសេបែបហ្នឹងតែម្ដងចាសូមអរគុណខ្ញុំអត់ច្បាស់ថាការទៅសេអសរចិនចុះបន្ទាត់បែបហ្នឹងវាជាសិល្បៈការទូតរបស់មេដឹកនាំសៀមឬក៏យ៉ាងណានោះទេពុកម៉ែបងប្អូនអរគ្នាប៉ុន្តែពេលខ្លះបើយើងចេះឲ្យវាចំចេះបើយើងវាអត់ចេះឲ្យវាចំអត់ចេះភ្លើឲ្យចំភ្លើជាឲ្យចំជាណាកុំចេញមកត្រឡប់តលិនមើល វល់គេវល់ឯងពេញនឹងអស់ហើយនេះឈឺខួរទេណាគេធ្វើដល់ថ្នាក់ហ្នឹងហើយនៅនេះឡើងចុះសៀមយកអីវ៉ាន់សៀមលក់អនឡាញទៀតហើយតសែអាអ្នកទិញហ្នឹងណាមិនដឹងថាខួរឆ្កែឬក៏ខួរមនុស្សនោះទេខ្ញុំឃើញអ្នកលក់អនឡាញម្នាក់គេផុសបងពុកម៉ែបងប្អូនហើយបងអីវ៉ាន់ឲ្យសិតតែអសរសៀមទាំងអស់ដល់ពេលចូលមើលនៅក្នុង Facebook ហ្នឹងទៅបានដឹងថាអីវ៉ាន់សិតតែ brand របស់សៀមលេងថតលក់អញ្ចឹងហ្មងហើយខ្ញុំតាសាអាអ្នកទិញហ្នឹងខួរក្បាលខួរមនុស្សឬក៏ខួរសត្វបានមិនចេះឈឺចាប់នៅតែយកលុយទៅទិញអីវ៉ាន់សៀមយកមកប្រើប្រាស់រាល់ថ្ងៃទៀតហ្នឹងខ្ញុំដឹងថាការវាគឺជាសិទ្ធិរបស់យើងម្នាក់ម្នាក់យើងអត់មានសិទ្ធិទៅអូសទាញពីណាគេឲ្យមកមានឆន្ទៈដូចយើងនៅក្នុងការពហិការទំនិញសៀមនោះទេប៉ុន្តែបើអស់លោកនាងឯងជាជនជាតិខ្មែរពួកនាងឯងប្រកាសជាឈឺចាប់នៅទង្វើដែលសៀមវាធ្វើដាក់ខ្មែរមិនគ្រាប់បែកអត់ទាន់ធ្លាក់ដល់ដបូលផ្ទះនាងឯងអត់ចំគ្រួសារនាងឯងបាទនាងឯងមិនឈឺចាប់នៅតែបន្តយកលុយទៅឲ្យពួកអាចោសៀមនឹងជួយសេដ្ឋកិច្ចវាឲ្យវាមានលុយមកឈ្លានពានខ្មែរតចំនួនទៀតមែនអារឿងពហិការទំនិញសៀមនេះណាមិនមែនត្រឹមតែខ្ញុំពហិការទេណាប៉ុន្តែឲ្យតែខ្ញុំឃើញខ្មែរណានៅតែមិនចេះឈឺខួរហើយយកលុយទៅឲ្យពួកអាចោសៀមជួយសេដ្ឋកិច្ចវាគឺខ្ញុំឌីក្បាលឲ្យឈឺខួរឲ្យភ្ញាក់រលឹកតែម្ដងពីព្រោះអីខ្មែរយើងមួយចំនួនទូចហ្នឹងមានខួរក្បាល1គីឡូ2ខាំដែរប៉ុន្តែអត់ចេះចងចាំអត់ចេះឈឺចាប់នៅទង្វើសាហាវខូកៅដែលពួកអាចោសៀមវាធ្វើដាក់ខ្មែរនោះទេចេះតែលើកដៃយកលុយទៅជួយសេដ្ឋកិច្ចសៀមរួចដែរអត់មាននឹកឃើញដល់រូបភាពកងទ័ពយកដើមទ្រូងទៅពាំងក្របការពារដីការពារជាតិឲ្យពួកនាងឯងមានអាយុជីវិតមកដល់រាល់ថ្ងៃហ្នឹងនេះមិនបានអត់នឹកឃើញដល់រូបភាពអស់ហ្នឹងគេព្រាត់ប្រាសគ្រួសារឪពុកប្រពន្ធម្ដាយកូនគេនោះគេព្រាត់ប្រាសគ្នាអស់ហើយដោយសារតែការពារជាតិឲ្យអស់លោកនាងឯងរស់រានមានជីវិតបានប៉ុន្តែអត់ចេះឈឺខួរនៅតែយកលុយឲ្យពួកអាចោសៀមនឹងទៀត។